ការចេញទៅប្រកួតលើកដំបូងនៅសង្វៀនថៃហ្វៃរបស់ព្រំសំណាងទទួលបានការគាំទ្រភ្លុកទឹកភ្លុកដីនិងមានអ្នកឧបត្ថម្ភបណ្ដាហើយនេះជាដៃគូរបស់គាត់ចង់ដឹងថាសមត្ថភាពដៃគូព្រំសំណាងយ៉ាងណានោះបន្តមកតាមដានស្ដាប់ជាមួយខ្ញុំបាទអេដមីនកំសង់ទាំងអស់គ្នាសល់ពេល4ថ្ងៃទៀតប៉ុណ្ណោះសេរីចាស់គុណខ្មែរដែលមួយរយៈក្រោយនេះមិនដែលឲ្យដៃគូឆ្លងផុតដល់ទឹកប្រាំ នឹងចេញទៅប្រកួតនៅសង្វៀនថៃហ្វៃហើយដោយត្រូវប៉ះជាមួយនឹងកីឡាករសញ្ជាតិអង់គ្លេសដែលមានកម្ពស់ខ្ពស់ជិត2ម៉ែត្រឯណោះអ្វីដែលយើងកាន់តែចាប់អារម្មណ៍នោះគឺការចេញទៅប្រកួតរបស់កីឡាករព្រំសំណាងទទួលបានការគ្រប់គ្រងភ្លុកទឹកភ្លុកដីមិនត្រឹមតែប៉ុណ្ណោះក៏មានអ្នកឧបត្ថម្ភបណ្ដាហើយសម្រាប់ខ្ញុំបាទអេដមីនកំសង់ បានរៃថាវិការបានចំនួនជិត4ម៉ឺនរៀលជូនទៅដល់ព្រំសំណាងហើយមុននេះបន្តិចបងប្រុសហែមៀសដែលប្រិយមិត្តបានស្គាល់ថាជាអ្នកឧបត្ថម្ភកីឡាករមិនចេះតិចលោកបានឧបត្ថម្ភបន្ថែមមួយលានរៀលដល់ព្រំសំណាងគិតត្រួសត្រួសព្រំសំណាងបានថាវិការជិត2លានរៀលហើយហើយប្រសិនបើថ្ងៃប្រកួតមិនថាចាញ់មិនថាឈ្នះ យោងទៅតាមអ្វីដែលខ្ញុំបាទអេដមីនកំសងធ្លាប់ធ្វើនោះនឹងមានបងប្អូនបរិច្ចាគទឹកប្រាក់តាមតែអាចធ្វើទៅបានឥឡូវនេះយើងក្រឡេកមកមើលដៃគូរបស់ព្រំសំណាងវិញម្ដងបើនិយាយអំពីកីឡាករសញ្ជាតិអង់គ្លេសរូបនេះក៏ធ្លាប់ជាន់សង្វៀនថៃហ្វៃច្រើនគូសមហើយក៏ធ្លាប់ប៉ះកីឡាករថៃដែលប្រិយមិត្តតែងតែគូផ្គងឲ្យជួបជាមួយព្រំសំណាងពោលគឺធ្លាប់ប៉ះតែនឹងក៏ប៉ុន្តែ មិនដែលឈ្នះនោះឡើយនៅឆ្នាំ2026កីឡាករថ្មីរូបនេះធ្លាប់ចាញ់តែនឹងដោយបោះបង់ការប្រកួតនៅទឹកទី1ដោយធ្លាយធុងសាំងផងដែរហើយបើក្រឡេកមកមើលខ្សែក្រវ៉ាត់វិញដៃគូរបស់ព្រំសំណាងធ្លាប់ឈ្នះខ្សែក្រវ៉ាត់3ខ្សែដែលខ្សែក្រវ៉ាត់នោះឆ្លងកាត់ការប្រកួតយ៉ាងស្វិតស្វាញបាទប្រិមិត្តអញ្ចឹង សម្រាប់ព្រំសំណាងបាទគឺផ្លូវការហើយបាទទាំងភេកសហព័ន្ធក៏បានចេញផ្សាយបាទថានឹងប៉ះកីឡាករថូម៉ាស់នេះហើយបាទសញ្ជាតិអង់គ្លេសហើយអ្វីដែលខ្ញុំបានឆែកបន្ថែមទៀតបាទជុំវិញដៃគូព្រំសំណាងនេះមករយៈក្រោយដូចជាអត់សូវឃើញគាត់ប្រកួតទេបាទឆែកមើលវីដេអូគឺប្រកួតចុងក្រោយរបស់គាត់បាទនៅឆ្នាំ2026ចាញ់តែនឹងទឹកមួយ ប៉ុន្តែបើនិយាយអំពីប្រវត្តិគាត់ពីដើមមកគឺគាត់វ័យច្រើនបាទពិសេសនៅសង្វៀនមិចហើយគាត់ក៏ធ្លាប់ឈ្នះបាទក្រុងចាក់ដែលប្រិយមិត្តបានស្គាល់ថាមករយៈក្រោយនេះខ្មែរយើងមិនទាន់មាននារីឈ្នះគាត់ទេអានេះយើងនិយាយមករយៈក្រោយបាទក្រុងចាក់បាទក្រុងចាក់សប្តាហ៍នេះមកលេងនៅសង្វៀនបាយ័នបាទប៉ះជាមួយអែមលីក្នុងកម្មវិធី បាទសមត្ថភាពរបស់កីឡាករនេះបាទការគាត់ពេញវ័យគឺមិនអន់ទេបាទហើយមករយៈក្រោយនេះក៏គាត់មិនតែខ្សោយអីប្រហែលដែរបាទគាត់ថាមិនសូវបានប្រកួតហើយកំពស់ខ្ពស់ណាស់បងប្អូនណាបាទកំពស់ខ្ពស់ជាងព្រំសំណាងយើងអញ្ចឹងបាទអ្វីដែលខ្ញុំមើលឃើញចំណុចខ្សោយរបស់កីឡាករបាទអង់គ្លេសរូបនេះគឺខ្សោយធុងទឹកបាទរៀងខ្សោយធុងទឹកបាទអញ្ចឹងព្រំសំណាងយើងគាត់បាទដូចជាមិនសូវប្រកែកម៉ាត់ធុងទឹកទេបាទកណ្ដាប់ដៃគាត់បាទ
hơi chụp cung và tay bà dương rụng băng lơ play chụp cung nơi sân viên thay phai ní cứ bà mình sơ ban pho đi rụng phô đăng ai bà kia mình sơ ở dương chập vay chụp cung đi bà sân viên đi bà bà tay khơi cả elite sân phô bà tớ vay nơi thay phai bà nhà ra khi ở lên chụp cung bà nâng kê chết này dung chăng ai bà chứ tớ liêm tớ lọt bà thay ấy bà nà bê đây cả là có cái lo chụp cung cái ai sân vay vay chụp cung khá tớ bà chẳng nào mình nhớ chăm ốt mơ tổng ốc nên là thay tì pram cụ phẹt hợp cho bạn admin cầm xong nâng lai chun bóng phôn dương bà nâng lai chun hơi sớm mà vĩnh cư thạo vi ca nhóm bóng mô bán ý bà tì mũi mà bà chất sập buôn mơn bà bà tỏa máu có bóng hai miếng bà quạt cho tôi cầm mân quạt thay mà liên liết bà hơi gọi bán banh chun tất cả nắp rung sầm náng này bà hơi gọi ô côn đo bóng bà bích xây ha bà mình men bích xây ha nè bà ra đấy cứ bóng khang chân áo mà ha sầm náng bà bóng bích xây ha đi quạt tay nó ôp thầm cả là co tràn tràn bà đôi bông hai miếng chân hơi tay nó ôp thầm muốn bọc cốt đôi kia bà ní chia vậy đặc nhung bà bán đằng bà pro quạt lọp bà châu tam là dạng nhung bà
chăng xôm ô côn đò bà xôm ô chôn tập ô để bàn rơi thải về ca chôn prum dùm nắng môn tơ của cốt nơi sống viên thái phái bà hỏi khuyên bát bà nâng đặt ê bị ê nâng ê xin lấy đà bà to tiết bà nơi thay bà cốt chạy đánh đem đòn bà chăng bò ra miên đi bà sẽ rộp màu vinh cư dương sqo bị đại cư prum dùm nàng bà quật vay được chứ bánh sợ bông chiêng bà chẳng nè học bầm vay bà tạm như mưa bà tay mà dạ cơ đi ở đây khuyên vay thế bà mà chứ nắm chiếng chẳng dương trăm mơ và to tiết bà trăm mơ khang thay phay kì phô chì ca chẳng đi chìa vây được nhóm độ strong bà pi phê xa bò mà ta con khmai bà cứ đại cư prum sống nắng cư mẹ nâng anh bà chẳng khao chung bà xôm ọc con xôm chùm riêng lìa.